ខ្ញុំមានអារម្មណ៍ថាខ្លាចដែរព្រោះថាគេអាចមកច្រើនចឹងណាតែខ្ញុំធ្វើមួយណាទុកមួយណាហើយបងអត់ខ្លាចគេធ្វើកាត់ខាងមិនទេអូនគឺគេអាចមកច្រើនតែឡើយល្បីលើប្រព័ន្ធ Facebook ខ្លាំងអឺឃើញតែអាខាងនេះសើចជាខ្លាំងណាបងខ្លាចគេយកអាខាងនេះធ្វើអីទេតាចឹងព្រោះនឹងគ្រាន់តែបើសិនជាប្អូនទាំងពីរអ្នកអ្នកកាសបានចេញទៅដើរលេងកំសាន្តខែចឹងប្អូនចង់ទៅណាអឺចំពោះខ្ញុំវិញខ្ញុំប្រហែលជាត្រូវសួរក្រុមគ្រ
ខ្ញុំអាចស្ដាប់ដែរចឹងថាមិនដែលខ្ញុំក្នុងទូរស័ព្ទរបស់ស្ដាប់ចម្រៀងហ្នឹងឯងភាគច្រើនគឺស្ដាប់ចម្រៀងធ្វើយើងមានអារម្មណ៍ស្រស់ស្រាយជាងអញ្ចឹងហ្នឹងដើម្បីជាការបន្ធូរអារម្មណ៍ចឹងកុំឲ្យតឹងតែងជាមួយការសិក្សាច្រើនពេកហើយណាមួយទៅតប្រឡងបញ្ចប់ចឹងមានអារម្មណ៍ថាមានអារម្មណ៍មានសម្ពាធខ្លាំងណាស់ជាមួយការសិក្សាបាទតោះអើយយើងដូចជាមានបទសម្ភាសន៍យើងដូចជាយូរគួរសមណាស់ឥឡូវយើងពាក់បន្តទៀតយើងជួបជាមួយនឹងវគ្គដែរសន្ធត់របស់យើងគឺលេងហ្គេមស្បាយស្បាយគេទីឯងសន្លឹកលុយចាពេលនេះយើងសូមជួបចាអបថំកម្មវិធី Fashion Little Fashion ហាងអនឡាញលក់សម្លៀកបំពាក់ថប់ជាងគេនៅប្រទេសកម្ពុជាLittle Picture ជាក្រុមថតប្រកបដោយការច្នៃប្រឌិតនិងមានទទួលសេវាកម្មថតពិធីខួបកំណើត Pre Wedding ថតស្ពតពាណិជ្ជកម្មនិងវីដេអូដើម្បីប្រម៉ូតលើ Facebook សូមស្វាគមន៍សាជាថ្មីមកកានវគ្គទី2គឺជាវគ្គដ៏រំភើបគឺការទាញសម្ដែងលុយភ្ញៀវកិត្តិយសយើងទាំង2នឹងចូលរួមទាញសម្ដែងលុយដែលមានឱកាសទាញចំនួន8ដងហើយរាល់ពេលដែលទាញខុសគឺខាងខ្ញុំនឹងប្រាប់ពួកគាត់ថាលើឬក៏ក្រោមនៅចំនួនសម្ដែងលុយចាដូច្នេះមុននឹងចាប់ដើមទាញសម្លឹកលុយគឺគាត់អាចស្ទាបយើងឬក៏កាន់សម្លឹកលុយបានស្ទាបស្ទុំសិនណាស្ទាបមិនអោយហួបទេមិនចឹងហើយមានអារម្មណ៍យ៉ាងណាដែរដល់ពេលដែលឃើញលុយច្រើននឹងមុខហើយឲ្យទាញសម្លឹកវាអត់សុខនេះសុខទោសម្លឹកលុយអ្នកឡងណាដែរគិតថាប្របាអេបាទគួសសគិតថាអាចយកបានមួយជុំប៉ុខ្ញុំទាយថា300ស្លឹកចាចំពោះលុយដំអងទាយមិញហ្នឹងក្នុងស្លឹកលុយហ្នឹងគឺមានភាពច្រើនជាងហ្នឹងអញ្ចឹងអាចទាយដល់លឹះហ្នឹងណានៅសល់ចំនួន7ដងទៀត7ដងទៀតទេថាមាន500ស្លឹកលឹះមួយញ៉ោអូនអញ្ចឹងទីក្រោមនឹងវិញទៀតចាអញ្ចឹងសុំនិយាយឲ្យខំចំនួនណាអូននិយាយមិញណាលឹះថា400ស្លឹកចិត្តតែចិត្តត្រៃចិត្តតែគាត់ទៅខ្ញុំសុំស្ដីម្ដងទៀតថាមាន350ស្លឹកចិត្តតែខ្ញុំទាយថា333ស្លឹកចាប់ពេលនេះអូនមានឱកាសចំនួន3ដងទៀតសម្រាប់ការទាយអញ្ចឹងអូនអាចមើលច្បាស់ណាលើកនេះខ្ញុំសូមទាយថាមាន330ស្លឹកតិចចឹងខលីអូតិចជាងនឹងតិចទៀតថាពីដងទៀតហើយនេះសល់ចំនួន2ដងទៀតអាចគិតឲ្យច្បាស់សិនណាចាំឆ្លើយខ្ញុំសុំទាយថា323ស្លឹកឱកាសចុងក៏កាត់ទៅហើយតែម្ដងទៀតទេហើយលើកនេះសុំទាយថាមាន325ស្លឹកសូមសុខសាន្តជាមួយបងអូនទាំងពីរដែលឆ្លៃខំនៃឱកាសទាំង8ប៉ុន្តែយើងមានឱកាសមួយទៀតអាចជាឱកាសពិសេសសម្រាប់បងអូនដោយសារតែបងអូនជាភ្ញៀវកិត្តិយសដំបូងរបស់កម្មវិធីរបស់យើងហើយដោយសារតែបងអូនបានជួយជាមួយនឹងចម្លើយ325និង330ទៅអស់ហើយអញ្ចឹងគឺគម្លាតនៃការឆ្លៃដែលត្រូវនោះគឺមានចង់និយាយថាឱកាសច្រើនបងអូនមានដល់ទៅមានយើងនៅសល់តែ4លេខទៀតទេគឺ326 327 328និង329ក្នុងឱកាសបងអូនទាជាឱកាសពិសេសចុងក្រោយអញ្ចឹងបងអូនទាំងពីរនេះគិតមើលច្បាស់មុននឹងទាជាមួយនឹងឱកាសពិសេសចុងក្រោយរបស់យើងចាប់ផ្ដើមគិតអូនខ្ញុំសូមឆ្លើយថា328ចាអឺសិលឹកលុយរបស់យើងគឺមាន328សម្រាប់គឺថាគៀបមែនតែ
mong phát tâm có sự lật tiết đấy cứ ai chết nè bị cầm thi này chỉ muốn lôi khám nâng tặng à chắc là mấy ai nên tầm lá thiếp sau mà chơi như đọc lôi tặng nè muối bì bảy muối hẹm muối bảy thêm ba bảy thêm bảy tay cứ chừng lúc bay ôn phải cầm bay đời này tay mình phải ôn tụi bay chỉ ôn xoay thấy mình tay cầm thịt bao giờ có miên chia cả đô được một thuận nó sao mà đi xin gặp ôn thân can chuyên cho lên chỉ muốn nhân dân Little Fashion hàng online lụa sử dụng bẻ thông trên kênh nơi bởi tế Campuchia. Little Picture chỉ có một thông bằng góp đời cao sản phẩm đất nâng mít được tu sử dụng cám thông bị thí khu công nát, pre-wedding, thông sport bình thích cám nâng video đã bây promote lên Facebook. Hi, chị Trong Kran Nita, ổn thường phí mình việc bệnh ở vầy đài năng nhà Trong cuộc nhóm xong phó công tự đo hàng Little Fashion đại ban chơi nhóm mọc lên game hay bởi tôi chỉ nhóm cùng ban chơi nhé game nâng cập nhóm mình ạc ôm sắp quân chơi đại đại đô vì ạc ôm chơi game môi xâm lập đến cầm sang đại phần nó Trong cuộc ông công đo hàng Little Fashion đại phần đo chỉ cả đấu nằm đến chơi nhóm chơi rùm lên game cầm sang Đại phục ôn ban trong này bên video đó mình nằm lại đồng bày chơi rùm lên chơi mùi nàng cảm vị thi khám ai lột chơi lên đã bao giờ Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.